យប់មិញ live សុកសុកដាច់ចូលដេកបដ ாய் ងើបមកធ្វើវីដេអូធម្មតាហើយសលេងក៏អត់ទាន់ស្វាងពីដេកដែរវីដេអូនេះខ្ញុំលេងតាំងពីថ្ងៃខ្ញុំលេងឈូហ្មងហ៎ប៉ុន្តែខ្ញុំអត់ទាន់បានកាត់អ្នកមើលវីដេអូខ្ញុំសិតតែបានស្ដាប់សលេងខ្ញុំគ្រប់សពហើយតាំងពីយំតាំងពីឈឺមាត់កើតពងបែកតាំងពីងើបពីដេកនិយាយទៅមានគ្រប់រសជាតិហ្មងវីដេអូនេះគឺខ្ញុំលេង skin KOF របស់ Gusion ដើម្បីឲ្យអ្នកទាំងអស់គ្នាមើល skill effect ហើយក្នុងគោលបំណងបើខ្ញុំធ្វើវីដេអូនេះដើម្បីឲ្យអ្នកទាំងអស់គ្នាមើល skill effect របស់វាតាំងពីវា revamp ថ្មីថ្មីដើម្បីឲ្យគ្នាយើងងាយស្រួលសម្រេចចិត្តថាចង់បាន skin មួយណាធ្វើតាំងពី event គេអត់ទាន់ចេញឥឡូវ event គេឡើងចិត្តចប់ទៀតហើយសិតតែកំពូលមនុស្សដោយសារតែសារមុនហ្នឹងគឺខ្ញុំលេងឈូម្ដងខ្ញុំផុសហើយហើយខ្ញុំថាធ្វើវីដេអូ Gusion មួយទៀតប៉ុន្តែចេះតែភ្លេចរហូតប៉ុន្តែខ្ញុំតាំងចិត្តថាថ្ងៃនេះគឺខ្ញុំនឹងផុសវាឲ្យបានបើមិនអញ្ចឹងទេទុកតិចទៀតហ្នឹងគឺលុបចោល auto ហ្មងឥឡូវយើងធ្វើការរើស hero ហើយហើយរើស skin ក៏ហើយដែរចំណែក emblem និង spell វិញតាមតារាទៅចូលមកដល់ game របស់យើងហើយគឺថាមានការបុកពោះខ្លាំងមែនតើដោយសារតែ hero ហ្នឹងក៏អត់ចេះលេងដែរតែតួនាទីរបស់យើង pick hero ហ្នឹងហើយគឺត្រូវតែលេងចូលមកយើងធ្វើការ clear lane នៅកណ្ដាលហ្នឹងសិនមក game ហ្នឹងមានតែ lane slot ទេស្គាល់ខ្ញុំមកក្រៅពីហ្នឹងអត់ដោយសារតែនៅកណ្ដាលរៀងស្ងាត់ពេកខ្ញុំឃើញនៅលើរៀងអ៊ូអដែរខ្ញុំក៏ដើរមកក្រែងលោស៊ីពេកគេបានមួយខៀពីរខៀតែមកដល់បានស៊ីមែន skill ដូចមិនទាន់ចេះ combo គ្នាទេតែបោះមួយ skill មកស៊ីពេកគេញាក់កន្លែងនេះក៏លេខឃើញគេវាយគ្នាទេដែរខ្ញុំដើរយូរពេកបោះ skill ទី3ទៅបដៅទៅដល់គ្រាន់តែបោះ skill ទី2បាច់ស៊ីពេកគេបានមួយទៀតទៅតែ early game ទេមិនតបានធ្វើស្អីផងបាន2 kill នឹងគេបាត់អស់ពីស៊ីពេកគេហើយឥឡូវយើងដើរមក clear lane នៅកណ្ដាលយើងវិញតែមកដល់គ្នាឯង clear អស់លីអាយ៉ា lane slot ចេញមកពីណាអូយភ័យពេកអត់ដឹងបោះ skill ទៅណាមានប្រហែលចុចទាំងអស់ចុះមិនចេះតែចុចចុចសោះស៊ីបានមួយ kill ទៀតមកពីទឹកដៃឯងវាមិនដែលណា lucky រហូតទេទៅផ្ទះមួយសិននៅតិចទៀតហ្នឹងដាច់ពូជលើហើយដើរមកពីផ្ទះក៏លេខឃើញណាណានៅ mid lane តំណងដែរតើដឹងតែចំណៃខ្ញុំហីបោះពី skill មកស៊ីបានមួយ kill ទៀតនិយាយទៅ game នេះទឹកដៃដែរហ្នឹងវាមិនដែលណាមួយ game ខ្មោចឲ្យឡើង4 5ដងឯងរាប់តែ kill បានណាមិនបាច់រាប់ងាប់ទេ3ដងបាត់ហើយ7នាទីបើនិយាយពីរូបរាងនិង skill effect របស់ skin KOF វិញតាំងពីគេ revamp ហើយគឺស្អាតទាំងអស់ហ្មងអញ្ចឹងអ្នកទាំងអស់គ្នាយកមួយណាក៏ស្អាតដែរល្ងាចនេះម៉ោង3នឹងមានការ free ticket លើកទី2របស់ event KOF ដែរអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចមករក ticket នៅក្រៅ Baby Store ដូចតែលើកទី1ដែរមាន3កញ្ចប់សម្រាប់ណែនាំទៅកាន់គ្នាយើងហើយ3កញ្ចប់ហ្នឹងដាក់មួយណាក៏បាន full ticket ដែរទី1 279ពេជ្រតម្លៃ3ដុល្លារចុច66សេនទី2 weekly pass 1និង172ពេជ្រតម្លៃ3ដុល្លារចុច55សេននិងទី3 weekly pass 3តម្លៃ4ដុល្លារចុច5សេននៅក្នុងការដាក់ ticket ហ្នឹងក៏មានពីរជម្រើសសម្រាប់គ្នាយើងដែរទី1បើសិនជាយើងខ្ជិលដាក់ខ្លួនឯងអាច chat ចូល page ដើម្បីឲ្យគាត់ដាក់ឲ្យនិងទី2បើសិនជាគ្នាយើងមានកុងធនាគារហើយខ្ជិលលេង chat មួយអ្នកលក់អីអាចដាក់ខ្លួនឯងនៅលើ website បានហ្គេមនេះមានគ្នាខ្ញុំដេញឲ្យខ្ញុំទៅវាយណាណាទៀតតែមានណាងាប់អស់ណាណាប្រហែលដងហើយលោកអើយឥឡូវនេះគឺខ្ញុំបានដើរមកដល់ផ្លូវទៅរកខៀទៀតហើយបោះ skill ទី2ចោលមួយបោះ skill ទី3បោះ skill ទី2ងាប់បាត់បើនិយាយថាអត់ចេះលេងដូចមិនសូវសមព្រោះអីបោះ skill មួយមួយរៀងច្បាស់ដែរហ្នឹងណាបើនិយាយរឿងងាប់យើងមិនបាច់រាប់វាពេកទេដោយសារតែហ្គេមវាត្រូវមានងាប់មានរស់អីខ្លះចឹងហីធម្មតាតែយើងចូលវាយគឺមានងាប់ហ្នឹងឯងលុះត្រាតែយើងអត់ចូលវាយបានវាអត់ងាប់នេះគឺជាកន្លែងដែលខ្ញុំងាប់ចុងក្រោយកន្លែងនេះគឺខ្ញុំមានបំណងចូលមកងាប់ដោយដោយសារតែខ្ញុំដឹងទុកមុនថាហ្គេមនេះគឺខ្ញុំឈ្នះហើយពេលអញ្ចឹងទៅខ្ញុំចង់ទៅប្រែង enemy ងាប់នៅក្នុង base គេអីចឹងណាមិនដែរអ្នកទាំងអស់គ្នាទឹកដៃខ្ញុំលេង Gusion ប៉ុណ្ណឹងយកទៅអូសរែងបាននៅបើសិនជាគ្នាយើងបានមើលវីដេអូនេះដល់ចប់កុំភ្លេចរែទឹកដៃ Gusion របស់ខ្ញុំផងវីដេអូ Gusion របស់ខ្ញុំចប់តែប៉ុណ្្នឹងឯងចុងក្រោយគឺបានស៊ីដៃ។